OK សាសាទៀតណាឈោមកបានណាហ្នឹងធ្វើ ខំមកហើយគេមកលើកគេនឹងអស់មកណាលើភេទជានេះគ្រប់មុខបាទ សាសា សតមានបរិស័យណាទៅបំរួមគ្នានឹងបានជួបគ្នាចឹងទិសបនទាំងអស់គ្នាណាគួយនឹងសិនបានបាទគឺបងមកខ្លាចលើគេបាទទិសបនទាំងអស់គ្នាណាអ៊ីទាំងវោទាណាំងញាតិណាំងហៅតោសុខេតាហៅតោញាតយោរីទាននេះ សូមសម្រាប់ដល់ញាតិទាំងឡាយសូមញាតិទាំងឡាយបានដល់នៅសេចក្តីសុខចរអនុមោទនីទេវាកាន់ថ្វានិវេតយងសំពេលោកកម្មហេយេសន្តា រហេតុកាមនញ្ញំភោចនំសំពេលភន្តមេមេចេតសាទេអមោទនីហើយយើងសង្ខេបប៉ុណ្ណឹងណាដើម្បីទុកពេលវេលាស្ដាប់អវាទស្ដាប់ពធបានកន្លះម៉ោងណាហ្នឹងហើយដល់ម៉ោង10កន្លះយើងចប់ហើយខ្ញុំកណាតំណាងជួបដល់ពុទ្ធបរិស័ទទាំងឡាយសូមរតនានិមន្តអង្គគ្រូដើម្បីបានប្រទានអវាទគាត់ចេះអាចមុនសម្រួលអេយ៉ាបោះបានដែរណាកណា ហ្នឹងហើយអឺមិនភ្លេចវណ្ណាបច្ច័យ4បានដល់ឱកាសក៏ពិតលោកចាស់ដល់ចម្រើនអកប្បយវត្ថុម្ចាស់ទានទាំងអស់គ្នាមានសទ្ធាជ្រះថ្លាទុកដាក់ក្នុងមួយអង្គ50000រៀលដោយឡែកបងគ្រូ100,000រៀលអកប្បយវត្ថុនេះមានក្នុងដៃនៃកប្បយការកបលោកចាស់សូមលោកចាស់និមន្តប្រើប្រាស់បច្ច័យ4សូមនិមន្តជ្រាបសូមអនុមោទនាណាសូមនិមន្តបងគ្រូ ពុទ្ធរតនត្រ័យពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈដែលសេចក្តីគោរពកោតក្រែងសូមបានប្រញាប់យោទាំងអស់នេះសូមយកដាក់សកានំនៃដំណាដែលបងប្អូនកូនចៅចង់ គឺបនជូនបានជួយហើយនឹងបេសកាចាណានេះត្រង់ជាអរនេះមកទេធរហើយគេដល់សំហើយសាជាណាជាសាបានគេបដាបដាហើយអอกនៅទេធរ ទេសជាចង្ហាន់នៃហោហែទៅបាសកានំនៃវណ្ណាក៏បាទជួយជួយបានហើយចិត្តបានជាចូលចិត្តមួយបានចូលចិត្តបានពេញបុណ្យកុសលណាពេល ក្មេងប្រឹងរលុយដល់ចាស់ប្រឹងរយធေါ်បងហ្នឹងណាអ្វីតែរកបងបានបងខ្លះ សំ យើងដឹងបងអីល្អជាងគេណាបងអីល្អជាងបាយណា Somewhere else. បងល្អជាងគេបងលះបានលះបានលះបានព្រោះអ្នកខ្លះធ្វើបុណ្យប៉ុន្តែអត់លះបាននៅបានពេញខ្លួនមានអីបុ បុណ្យធ្វើធ្វើមកតែបាបអត់អស់សោះសាចិត្តបាបហ្នឹងវានៅក្នុងខ្លួនអត់អស់អញ្ចឹងបុណ្យល្អជាងគេគឺបុណ្យលះលះបាបបុណ្យបាបមានអីខ្លះយ៉ាងនេះលោភៈទោសៈមោហៈចឹងលះនោះមានលោភៈទោសៈមោហៈនឹងបុណ្យហ្នឹងខ្លាំងណាស់បុណ្យមានអីលើបុណ្យហ្នឹងទៀតទេបើយើងកសាងវិហារ10 100ក៏ដោយព្រោះតែអានឹងមិនអស់ទេនៅតែមានបញ្ហាវាមិនចេះអស់ព្រោះមេមេទុកមេបញ្ហាគឺលោភៈទោសៈមោហៈយើងគិតមើលយើងធ្វើបុណ្យមកជាតិហើយជោគចង់បានហើយនៅបានតែចង់បានដល់ដល់ពិបាកវ៉ាអញ្ចឹងឈប់ចង់បានទេចុះសាកឈប់ទៅបងសោះមកយើងព្រមឈប់ហ្នឹងណាហើយយើងធ្វើបុណ្យសិនមកជីវិតតែអស់ទោសៈនៅសួរអត់ចិត្តទៀតទោសៈហ្នឹងវាមកបៀតបៀនដងការចឹងទៅហើយអស់មោហៈទៅដល់ថ្ងៃណាស្គាល់មោហៈទេមោហៈស្អីគេទៅអវិជ្ជាអវិជ្ជាអវិជ្ជាស្អីគេងងងងអីគេងងខ្លាវខ្លាវរឿងអីនេះបើឈប់មកណាគឺបាត់អីគេបើចុះវានៅពេលខ្លះវាឲ្យធ្វើល្អដែរតែនឹងសាមានសតិណាហ្នឹងមានសតិហើយទៅវាបានមានសតិបញ្ញាមកពីណាមកពីការត្រេះរិះហើយទៅវាបានត្រេះរិះត្រូវយើងស្ដាប់ណាយើងស្ដាប់ស្ដាប់រៀនណាដល់ស្ដាប់រៀនទៅយល់ទៅក៏ត្រេះរិះត្រូវទៅអាហ្នឹងធ្វើឲ្យមានសតិបញ្ញាបញ្ញាហ្នឹងឯងយកទៅធ្វើអីបញ្ញាយកធ្វើអីដោះស្រាយបញ្ហាហេតុអីបានត្រូវដោះស្រាយបញ្ហាបញ្ហាវាកើតរាល់ថ្ងៃហ្នឹងការបានអស់បញ្ហាហ្នឹងគោតលេមិនកើតកើតរហូតរកហេតុផលហ្នឹងហើយហើយតែមិនបានរកហេតុផលឃើញសួរដល់ហ្នឹងហើយយើងរៀនតែចេះទៅរកហេតុផលហេតុផលមកពីអីតែមកពីអវិជ្ជាហ្នឹងមេមេបញ្ហាមេបញ្ហាអវិជ្ជាគឺការងឹតងងការមិនមិនដឹងមិនដឹងអីគេគឺមិនដឹងការការអីការពិតហ្នឹងរាល់ថ្ងៃយើងអត់ដឹងការពិតចាញ់តែបោកគេមែនអត់ញោមចាញ់បោកគេគេលែណាហើយក៏កើតទុកទៅខឹងស្អប់ទៅកន្លែងទៅបៀតបៀនទៅធ្វើអ្វីអ្វីសពគ្រប់ប្រការច្រើនតែការមិនមិនដឹងអញ្ចឹងអាការមិនដឹងហ្នឹងឯងគឺអវិជ្ជាមិនដឹងអីគេមិនដឹងសភាវៈតាមសេចក្តីពិតអាហ្នឹងតែធម៌ដើម្បីអញ្ចឹងណាញាតិញោមហើយដល់ទៅមានវិជ្ជាមានបញ្ញាហើយទៅលះនៅគេលះនៅបាបនេះអាការលះបាបហ្នឹងឯងគឺមហាបុណ្យតែបានតែថាមហាកុសលមហាកុសលហ្នឹងល្អគឺលះលះបាបលះអកុសលផ្សេងផ្សេងនឹងដោយអំណាចនៃមហាកុសលដែលប្រកបដោយបញ្ញាគឺគឺការពិតរាល់ថ្ងៃហ្នឹងសត្វលោកបិទបាំងដោយអវិជ្ជាអត់ឲ្យដឹងការពិតទេអញ្ចឹងទៅវាមោហៈវិញវាន់ពេចនឹងឯងស្អីគេការពិតមិនដឹងការពិតឥឡូវធ្វើម៉េចឥឡូវចង់ដឹងការពិតមិនដឹងការពិតស្អីគេណាសច្ចៈពិតសច្ចៈហ្នឹងពិតតែស្អីគេសច្ចៈពិតហ្នឹងសច្ចៈ4ណាទុក្ខ ទុក្ខសច្ចៈកំណត់ដឹងនៅនៅទុក្ខស្អីទេទុក្ខទុក្ខអត់សប្បាយចិត្តទេចុះអត់ត្រូវចិត្តនឹងទុក្ខអត់ទេអាអាត្រូវចិត្តនឹងអស់ទុក្ខអត់អត់អស់ដែរនឹងអញ្ចឹងមិនមែនទុក្ខទេហ្នឹងមិនមែនទុក្ខសច្ចៈទេទុក្ខប្រែប្រួលនោះហ្នឹងទុក្ខអីគេមកជារត់ទុក្ខអីទុក្ខៈទុក្ខៈហ្នឹងស្អីគេយើងហាមកពីមិនដឹងការពិតការពិតនឹងស្អីគេគឺសច្ចៈធម៌សច្ចៈធម៌ស្អីគេគឺទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈហើយចុះទុក្ខសច្ចៈនឹងស្អីគេចុះគាត់គាត់ទុក្ខសច្ចៈឥឡូវនេះមានទុក្ខសច្ចៈអត់ឥឡូវនេះមានទេមានមានមានជាតិទេតែមានជាតិទេមានជាតិហ្នឹងជាអីជាតិហ្នឹងជាទុក្ខឬក៏មានទុក្ខជាទុក្ខឬក៏មានទុក្ខមានជាតិមានទុក្ខឬមានជាតិជាទុក្ខមានជាតិជាទុក្ខមិនមានទុក្ខទេតាមពិតអាជាតិហើយនឹងទុក្ខតែមួយតើទៀតណាមានជាតិគឺមានទុក្ខបានន័យថាជាតិនិងទុក្ខជាតិនិងទុក្ខគឺតែមួយដល់ទៀតណាញោមមានជាតិគឺមានទុក្ខព្រោះជាតិជាជាទុក្ខតើអត់ទេជាតិជាទុក្ខមិនមែនជាតិនឹងនាំមកទុក្ខអីទេគឺជាតួជាតិនឹងឯងគឺតួតួទុក្ខអញ្ចឹងប្រហែលកើតអីកើតមនុស្សឬកើតទុក្ខកើតទុក្ខបើយើងអត់ដឹងទេណាមកតែកូនកើតចៅចៅកើតតែមិនកើតអីគេកើតជាតិនឹងស្មើកើតអីកើតទុក្ខព្រោះជាតិនឹងទុក្ខគឺតែតែមួយ អូយ តើអត់យើងអញ្ចឹងយើងអត់ដឹងមកដល់អត់ដឹងទៅត្រេកអរនឹងអីនឹងជាតិនឹងទុក្ខនឹងឯងហើយបើត្រេកអរនឹងទុក្ខអញ្ចឹងអស់ទុក្ខទេអស់អស់ពួកយើងអត់ស្គាល់ទុក្ខផងអត់ស្គាល់ទុក្ខផងអញ្ចឹងត្រេកអរនឹងនឹងទុក្ខចង់បានទុក្ខអត់រងហ្នឹងដូចចង់បានណាពួកយើងអត់ដឹងមែនទេស្មានតែកំណើតហ្នឹងជារបស់យើងស្មានតែកំណើតហ្នឹងវាជាកូនជាចៅអញ្ចឹងណាតែការកើតហ្នឹងឯងគឺជាជាទុក្ខអញ្ចឹងចង់បានកើតឈ្មោះឈ្មោះថាចង់បានអីចង់បានទុក្ខអត់ដឹងខ្លួនហើយតាំងស្រែកអូក៏ពិបាកម៉ែទៅវិញតាមពិតយើងត្រេកអរនឹងនឹងទុក្ខហើយទូលទុក្ខផ្សែងទុក្ខលីងទុក្ខអញ្ចឹងទុក្ខហើយពិបាកចិត្តនឹងទុក្ខអាហ្នឹងព្រោះអីងងអវិជ្ជាអវិជ្ជាបិទអត់ឲ្យដឹងតែបិទចឹងសោះហើយមិនដឹងតែបិទការកើតហ្នឹងជាជាទុក្ខចាស់ជាទុក្ខឈឺជាទុក្ខស្លាប់ជាទុក្ខជាទុក្ខតែមិនមែនជាយើងហ្នឹងគេប្រាប់ប៉ុណ្ណឹងស្ដាប់យល់ទៀតមែនអត់យើងកើតជាទុក្ខឬជាយើងជាទុក្ខតែយើងអត់ដឹងហ្នឹងហើយមើលកើតជាទុក្ខឬក៏ជាយើងជាទុក្ខជារាជាទុក្ខឬជាយើងជាទុក្ខទៀតហើយមានជាយើងទេអត់ទេចុះឈឺជាទុក្ខឬជាយើងជាទុក្ខទៀតហើយចុះស្លាប់ជាទុក្ខឬជាយើងស្លាប់ជាទុក្ខតែប៉ុន្តែយើងយកទុក្ខមកធ្វើរបស់ខ្លួនឯងយកមកចាប់ប្រកាន់ថាភ្លើងជាក្តៅឬក៏ជាយើងភ្លើងជាក្តៅឬជាយើងជាក្តៅទៅភ្លើងជាភ្លើងភ្លើងជាក្តៅមិនមែនភ្លើងជាយើងទេណាឯយើងនេះមិនដឹងទៅយកភ្លើងធ្វើខ្លួនខ្លួនឯងតែចាប់ចាប់ភ្លើងក្តៅអត់ហេតុអីបានក្តៅអត់ភ្លើងក្តៅទៅវាទៅកុំទៅចាប់ទៅបានណាមែនអត់ទេភ្លើងជាក្តៅដើម្បីកុំឲ្យក្តៅទៅមិននឹងឯងអវិជ្ជាស្មានរបស់យើងរបស់យើងតែជាពិបាកចិត្តថាអញចាស់ ហើយមែនអត់ហើយចាស់ទៅងាប់ទៅទៅមិនទេអញហើយមែនទេវាទៅជារឿងរបស់គេសោះមកធ្វើរបស់ឯងទាំងអស់យល់ទេយល់តិចតិចនឹងបានតិចតិចនឹងបានតិចគេយល់អត់ចិត្តមករួចបើវាចាប់យូរហើយមិនអញ្ចឹងទេយល់ហើយបើយើងបុកគ្រឹះវិញនឹងប្រមាណជាន់ទៅបុកហើយដល់មកដកវាងាយណាស់អញ្ចឹងក៏តែជាយាមដល់បានដែរ បាន បានតែដល់ជាយាមជាយាមបើយើងនៅណានេះគេសួរនេះតោះដើររយើងតោះតោះដើររមើលយើងនៅណាស្ដាប់ទៅឆ្ងល់មែនទេគិតទៅគិតទៅចុះស្អីក៏មែនយើងស្អីក៏មែនយើងចុះយើងនៅណានេះចាប់ដើមចេះហើយនឹងចាប់ដើមចេះហើយស្ដាប់ហើយយកមកគិតទៅគិតទៅចុះស្អីក៏មែនយើងស្អីក៏មែនយើងអត់យើងយើងនៅណាចឹងតោះគឺលោកនេះមើលឥឡូវក្នុងមួយខ្លួននឹងមានអីខ្លះដីទឹកភ្លើងខ្យល់វិញ្ញាណណានៅក្នុងដីហ្នឹងជាយើងហ្នឹងដីជាយើងណាស្គាល់ដីនេះឆ្អឹងសាច់សរសៃដីដីជាយើងដីជាដីតាច្បាស់ចែងអាយទីហោណារកសិនមកដីជាយើងឬដីជាដីដីជាដីយកក្នុងខ្លួនមានទឹកទេមានទឹកហ្នឹងជាយើងឬជាទឹកទឹកទេចុះខ្យល់ជាអីនឹងខ្យល់ក៏ហៅចេញចូលនេះខ្យល់ជាអីខ្យល់ជាខ្យល់ហើយចុះភ្លើងភ្លើងជាភ្លើងមានជាយើងទេដីទឹកភ្លើងខ្យល់វិញ្ញាណមួយទៀតវិញ្ញាណជាវិញ្ញាណឬក៏ជាយើងជាវិញ្ញាណជាវិញ្ញាណទេវាអត់មានជាយើងទេហើយចុះយើងនៅណាអត់មានគិតមិនដែរឃើញអាត្មារកអស់កន្លែងហ្នឹងអត់មានឃើញទេយកអសកលថាយើងយើងនឹងស្អីគេទឹកថេទឹកថេវាច្រឡំទឹកថេវាច្រឡំយកអាអាមែនរបស់យើងមកធ្វើយើងទឹកថេហ្នឹងវាវែងឈួតវាទឹកថេតាមពិតវាគិតខុសការគិតខុសតែតាមពិតដល់តែគិតត្រូវអីគេវាអត់មានអីក្រៅពីដីទឹកភ្លើងខ្យល់អាកាសធាតុវិញ្ញាណវិញ្ញាណធាតុទឹកប៉ុណ្ណាយល់អត់ចេះយើងនៅណាអរូបមានអត់ឡើយរូបមានទេរូបហ្នឹងអីគេដីទឹកភ្លើងខ្យល់វេទនាមានទេមានសញ្ញាមានទេសង្ខារមានទេវិញ្ញាណមានទេយើងមានទេអត់មានអត់យូរទេចាអត់យូរអត់ដឹងញ៉ាំនៅនៅមានណានៅមានណាអាហ្នឹងដោយសារវាច្រឡំវាច្រឡំមនុស្សឈួតវាច្រឡំតកតាកូនវាចឹងមែនអត់មនុស្សឈួតកាន់តកតាថាកូនរបស់ខ្លួនឯងតាមពិតជាកូនហ្នឹងហេតុអីបានគាត់ច្រឡំចឹងគាត់និយាយគាត់ឈួតមិនចឹងណាតែតាមពិតជាកូនហ្នឹងឯយើងវិញដូចស្រួតដែរអត់មានតួខ្លួនផងតែមកធ្វើតួខ្លួនយល់អត់ទេនេះស្រាប់ហើយយកទៅគិតមើលអត់មានខ្លួនមែនទេមែនឥឡូវយើងហួងហែកបានអត់បានទេតែរបស់ហួងហែកបានជាខ្លួនកើតជារបស់យើងកើតជាយើងកើតអត់ទេតែប៉ុណ្ណឹងហើយនៅមិនអស់ចិត្តទៀតណាហួងហែកមិនបានតែនៅតែស្រឡាញ់ទៀតនៅតែបងឯងមែនទេអូខ្លាំងវាប្រូគេហៅថាមិច្ឆាទឹកទេទេទៅវាអត់ កាន់យូរហើយបោះវាយូរហើយឥឡូវតដើមពីវាវិញវាមិនព្រមចឹងសតិទៅដដើមពីទឹកមានសតិឯហ្នឹងអញ្ចឹងក៏បីចម្រើនសតិរឿយប្រាប់វារឿយរឿយទូវារឿយរឿយតែមិនមែនរបស់អ្នកទេទាំងអ្នកក៏មិនមានបអត់យកអាយើងហ្នឹងក៏មិនមានអារបស់យើងក៏អត់ដូចអាមិនលឺទៅលឺម្ដងមិនព្រមក៏លឺហើយលឺទៀតលឺហើយលឺទៀតទូមានហើយទូមានទៀតរឿយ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 បានទៅព្រមដាក់10000ជាតិអីសិននៅទូមានហើយទូមានទៀតហ្នឹងមិនមែនទូមានម្ដងព្រមទេណាបរិយបុគ្គលខ្លះមកសែនកាប់ហ្នឹងយើងបានមកបានកាប់ហើយជុំក៏បានមកចងបានកាប់បនមានវាបានច្រើនណានេះមកស្ដាប់ធម៌នឹងយល់សំពងយូរហើយឬក៏ជឿនេះមកស្ដាប់ធម៌នឹងយល់แล้วនឹងមានបញ្ញា